តុលាការកំពូលក្រុងភ្នំពេញបានកោះហៅយុវជនចលនាមេដាធម្មជាតិចំនួន3នាក់ឲ្យចូលរួមសវនាការនៅថ្ងៃទី22ខែកក្កដាឆ្នាំ2022វេលាម៉ោង8ព្រឹកតក្កតងទៅនឹងបណ្ដឹងសាទុក្ររបស់ខ្លួននឹងក្នុងការមិនទទួលយកការសម្ដែងរបស់សាឡាអូតូកាលពីអំឡុងខែវិច្ឆិកាឆ្នាំ2021កន្លងទៅតុលាការកំពូលបានចេញដីកាកាលពីថ្ងៃទី14ខែមិថុនា សំណតុកកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ2022កន្លងទៅដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃនេះដោយកោះហៅយុវជនចលនាមេដាធម្មជាតិដែលបានសម្ដែងប្តឹងសារទុកមិនទទួលយកការសម្ដែងរបស់សាលាអូតូកាលពីអំឡុងខែវិច្ឆិកាឆ្នាំ2021កន្លងទៅឲ្យចូលរួមសកម្មភាពរបស់ខ្លួននៅថ្ងៃសុក្រចុងសប្តាហ៍នេះតាមពេលវេលាដែលបានកំណត់ គណៈដឹកការតុលាការកម្ពុជាបានបញ្ជាក់ថាយុវជនចលនាមេដាធម្មជាតិរួមមានលោកថនរដ្ឋាកញ្ញាភួនកែវរស្មីនិងកញ្ញាលងគុនធាបានជបចោតពីបទញុញមបកអោយមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលបានប្រព្រឹត្តទៅនៅកម្ពុជាកាលពីអំឡុងឆ្នាំ2013រហូតដល់ឆ្នាំ2020ដែលជាបទល្មើសស្របតាមមេត្រា494និង495នៃក្រមប្រតិបត្តិរបស់កម្ពុជា កាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2020យុវជនចលនាមេដាធម្មជាតិត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួននិងយកទៅឃុំក្នុងពន្ធនាគារបន្ទាប់ពីពួកគេបានស្នើសុំជួបលោកហ៊ុនសែនដើម្បីសុំឲ្យប្រមុខរដ្ឋាភិបាលកម្ពុជាបញ្ចប់ការលុបបង្កើមុខឬបង្កប់ស្រូវបន្តទៀតក្រោយជាប់ពន្ធនាគារបាន7ឆ្នាំនៅដើមខែឧសភាឆ្នាំ2021សាលាដំបងរាជធានីភ្នំពេញបានសម្ដែងប្រកាសសាលក្រុមកាត់ទោសឲ្យយុវជនចលនាមេដាធម្មជាតិម្នាក់ៗជាប់ពន្ធនាគារ 18ខែដល់20ខែនឹងពិន័យចប្រាក់ចំនួន8លានរៀលជំនួយការចាប់ខ្លួនសកម្មជនបរិស្ថាននៃប្រមុករដ្ឋាភិបាលកម្ពុជាលោកខុនសានធ្លាប់បានកម្រាមកាលពីចុងខែតុលាឆ្នាំ2020ថាលោកនៅតែបន្តចាប់ខ្លួនអ្នកដែលប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកបន្ថែមទៀតទោះត្រូវលះបង់ក្នុងតំបន់ណាកដ ாய் ត្បិតពួកគេកំពុងបំផ្លាញសន្តិភាពដែលលោកបានកសាងឡើងអស់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះ តែទន្ទឹងបញ្ហានេះក្រុមអ្នកសង្កេតការណ៍អង្គការយុតាធិបតីភាពកម្ពុជាបានប្រាយយុទ្ធសាស្ត្របណ្ដឹងផ្លូវច្បាប់ដើម្បីបំបាក់ស្មារតីនិងបបិទការតវ៉ានានាជាពុះអ្នកដែលរិទ្ធគុណយុតាធិបតីភាពឯកបកសពថ្ងៃនេះគណៈបណ្ដឹងទាំងនោះមានរហូតដល់រាប់រយករណីឯណោះក្នុងនុសកម្មជនការពីសិទ្ធិមនុស្សនិងសកម្មជនបរិស្ថានរាប់សិបនាក់ត្រូវបានអាជ្ញាធរលោកហ៊ុនសែនចាប់ឃុំខ្លួនដើម្បីបិទគប់ការមច្ឆិមទេដើម្បីសិទ្ធិសេរីភាពរបស់ប្រជាជនបន្តបន្ទាប់ មិត្តរស61នៃរដ្ឋធម្មនុញ្ញកម្ពុជាចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពំផ្សាយនិងសេរីភាពខាងការជួបប្រជុំលោកពិធីតេជោមេត្រា35ក៏បានចែងផងដែរថាប្រជាពលរដ្ឋខ្មែរទាំង២ភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមគែកនិងវប្បធម៌របស់ប្រទេសជាតិ